បាត់គ្រៀបក្អមមកជុកបោះជង្គង់មួយលូកចូលបានពីដៃពីគីងកុង វគ្គជម្រុះទឹកទី1 បាទគូជំរុះឈានចូលមកដល់ទឹកទី1អ្នកដែលឈ្នះនឹងឡើងទៅប៉ះជាមួយនឹងកីឡាករបួខោឡើងអាយយបាទដៃគូចាស់បាទដូចគុំគ្នាមកវិញកាលចឹងថាថ្នាលលំដាប់ថ្នាលគុណភាពថ្នាលកម្រិត A របស់យើងហើយបាទកែងទៅកែងមកអាយ៉ាបាទទាត់ឆ្វេងរបស់រដ្ឋីគីងកុងបាទលុកកណ្ដាប់ដៃស្ដាំរបស់វរៈហោហើចូលចាប់ទៅបាទណែទាញមកបាទទាត់ឆ្វេងអូយលោកគ្រូធំទាំងសងខាងក៏អញ្ជើញមកផ្ទាល់ដែរបាទលោកគ្រូមនវរៈលោកគ្រូផាត់ស្ដាមបាទអញ្ជើញមកដូចគ្នាគ្រូធំមកហើយបាទកែងកែងបដូរទៅបដូរមកអាយយ បាទជួបគ្នាលើកណាក៏ល្អមើលដែរម្រះហោះហើប៉ះជាមួយនឹងគីងកុងបានត្រឹមតែថាអឺបានបានបានត្រឹមតែថាស្មើឬក៏ចាញ់អត់ដែរឈ្នះគីងកុងទេបាទអញ្ចឹងចាំមើលលើកនេះអាយគីងកុងឌឺពុកម៉ែបងប្អូនយើងហូជុនបាទគូថ្នាលយើងមួយបាទពុកម៉ែបងប្អូនដែលកំពុងតែទស្សនានៅគេឋានបាទសៀបចែករំលែកបាទសៀបជួយពង្រីកវិសាលភាពគុណខ្មែររបស់យើងណែព្រោះថាថ្នាលអាយជួយចិត្តណាស់ពុកម៉ែបងប្អូនហើយបាទដើរចូលទៅបាក់កែងម្នាក់មួយបាទគីងកុងជាអ្នកដើរចូលបាទគីងកុងវាយកម្រថាថយណាបាទដើរចូលទៅជាបន្តបាទគីងកុងគីងកុងទៅអាយ៉ាញាក់ឆ្វេងមួយសិនស្ទូចូលជង្គង់របស់អឺវរៈហោះហើបាទហោះហើលេងមុតសក់មកឆ្ងាញ់បាទវរៈហោះហើនេះក៏កំពុងតែទទួលបានប្រជាប្រិយភាពមិនចាញ់គីងកុងទេបាទសិតតែថ្នាលល្អល្អបាទកណ្ដាប់ដៃធាក់មួយរបស់ហោះហើបាទកណ្ដាប់ដៃរបស់គីងកុងបាទកណ្ដាប់ដៃឆ្វេងទៀតរបស់គីងកុងគីងកុងបន្តដេញវរៈហោះហើបាទគេហៅថាប្រើតាមបច្ចេកទេសរបស់លោកគ្រូមនវរៈដែលបានប្រាប់ជង្គង់បាទជង្គង់របស់គីងកុង បាទអើគិញកងបងប្អូនគេ3នាក់រដ្ឋីគិញកងកំពុងតែប្រកួតរដ្ឋីលីហួននេះឲ្យទឹកហើយមានម្នាក់ទៀតគឺរដ្ឋីដាច់ណូស័របាទប្អូនរបស់គិញកងអើដើរចូលទៅដើរចូលទៅហើយកំពុងតែសម្លឹងមើលមុខគ្នាបាទលុកកណ្ដាប់ដៃស្ដាំមួយរបស់វិរៈហោហើបាទវិរៈហោហើក៏ទាត់ស្ដាំកណ្ដាប់ដៃឆ្វេងស្ដាំរបស់គិញកងចាប់ជើងបានបាទណែបាទចាប់ជើងបានទាត់មួយរបស់វិរៈហោហើ បាទសម្លឹងមើលមុខគ្នាជាបន្តទាត់មកក្តាប់ដៃរបស់គិញកងវរៈហោះហើញញឹមបាទណែក្តាប់ដៃច្រកពងបដូរគ្នាទៅមកវរៈហោះហើចាក់ជើងក្រៅបាត់ដល់ទេបាទទាត់ឆ្វេងក៏ដល់ទេទាត់ស្ដាំអូយយបាទវរៈហោះហើប្រើក្បាច់ខ្លាក្រាបបាញ់មិញខ្លាក្រាបស្អាតមែនទែនទៅឲ្យបាទទាត់បាទប៉ុន្តែគិញកងថយផុតបាទថយផុតដូចគ្នាស្ទូចូលទៅបដូរកណ្ដាប់ដៃគ្នាបាទជួចិត្តណាពុកម៉ែបងប្អូនបាទសុំសម្លេងមួយទៀត បាទលុកកណ្ដាប់ដៃគ្នាទាត់បាទរបស់គិញកុងបាទទាត់សមមកវិញរបស់វរៈហោះហើទាត់លើបាទញាក់មួយសិនទាត់ប្រច្រាស់គ្នាម្នាក់មួយជើងបាទគិញកុងបើកដៃថាអត់បញ្ហាបាទស្ទូចូលទាត់ប្រច្រាស់គ្នាម្នាក់មួយជើងជាបន្តទៀតបាទកុងស្មងគ្នាទាត់របស់គិញកុងវរៈហោះហើដកដកឲ្យដល់កណ្ដាប់ដៃស្ដាំដៃស្ដាំឲ្យលុកឆ្វេងបាទទាត់ឆ្វេងរបស់គិញកុងបាទញាក់មួយសិនបាទទាត់ប្រច្រាស់គ្នាម្នាក់មួយជើងបាទអាយ៉ាចូលដៃរបស់វរៈហោះហើបាទទាត់ឆ្វេងចាប់ជើងបាទរបស់គិញកុងគិញកុងបន្តដើរចូលបាទគិញកុង បាទហៅថាកូនគីងកុងកំណាចគីងកុងចិត្តសឿងបាទវរៈហោះហើបាទដកទាត់តិចតិចបើថាតាមបច្ចេកទេសរបស់ខ្លួនហើយញាក់មួយសិនស្ទុះចូលបាទបួខៅណាហ្គាជីមកពីឡាយកំពុងតែរងចាំមើលថានរណាឡើយទៅប្រាប់គ្រាប់បាខ្លួនបាទចប់ទឹកទី1 បាទអរគុណនេះយើងទស្សនាជាមួយនឹងរូបភាពការប្រកួតមុននេះនៅក្នុងទឹកទី1កែងរបស់វរៈហោះហើទាត់ឆ្វេងសងពីគីងកុងណែគូនេះល្អប៉ះស្អាតស្អាតប៉ះល្អបាទណែព្យាយាមដើរបុកដូចគ្នាអត់ថយដូចគ្នាមកនេះក៏សោបចង់បានចង់ឃើញពៀនត្រឡប់ទៅវិញដូចគ្នាបាទចាប់ជើងជាប់ពីហោះហើណែធ្លាយដល់ក្រៅសង្វៀនបាទ នេះទៅបន្តទៀតដើរចូលទាត់កាត់ស្ដាំរបស់វរៈហោះហើមកឲ្យឆ្វេងរបស់គីងកុងគីងកុងក៏សឿងវរៈហោះហើក៏សឿងសឿងប៉ះសឿងទាត់ម្នាក់មួយជើងទៀតបាទទាត់ម្នាក់មួយជើងទៀតអត់អីហើយក៏ត្រៀមចូលមកដល់ទឹកទី2 នៅទឹកចេញក្រៅគ្រុតគុណខ្មែរគូទី3ដែលជាគូម៉ារ៉ាតុនដណ្ដើមពានរង្វាន់វគ្គជម្រុះទឹកទី2 រីរីទស្សនាទឹកទី2វរៈហោះហើថាសុំអោបមួយសិនគីងកុងអូខ្ញុំស្រឡាញ់គីងកុងណាស់អោបឲ្យវាយយកតែម្ដងបាទដើរចូលទាត់ឆ្វេងវរៈហោះហើគីងកុងចាប់អោបគ្រឿដួលទៅទៅពីរបាទទស្សនាបន្តទៀតមួយដៃឆ្វេងរបស់គីងកុងទាត់ឆ្វេងមួយទៀតបាទទាត់ស្ដាំរបស់វរៈហោះហើញាក់មួយពីរដើរចូលមួយដៃឆ្វេងរបស់វរៈហោះចាក់ជង្គង់ឆ្វេងទាត់ឆ្វេងសមពីគីងកុង គីងកុងដេញតាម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 ទាត់ឆ្វេងមួយដៃឆ្វេងមកវិញរបស់បាទវរៈហោះហើទាត់ស្ដាំមួយទៀតពីហោះហើគីងកុងដេញតាមវរៈហោះហើក៏ថយថយថយទាត់ឆ្វេងមកវិញបាទសងដូចគ្នាញាក់មួយពីរវរៈហោះហើគីងកុងដើរចូលដើរចូលដើរចូលញាក់មួយពីរញាក់មួយពីរដើរចូលដូចគ្នាបាទរកកន្លែងចេញទាត់ស្ដាំរបស់វរៈហោះហើគ គីងកុងគេគោះដៃមួយសិនណាមួយដៃឆ្វេងដូចគ្នាបាទដើរចូលទាត់ឆ្វេងពីគីងកុងគីងកុងទាត់ឆ្វេងបាទញាក់មួយពីរញាក់មួយពីរទាត់ស្ដាំរបស់វរៈហោះហើទាត់ឆ្វេងពីគីងកុងមួយដៃឆ្វេងរបស់ហោះហើអាយ៉ាទឹកពីរនេះរឿងប្រយ័ត្នជាងទឹកមួយ ធាក់ស្ដាំរបស់វរៈហោះហើគីងកុងដើរជុលបុកមើលដៃស្ដាំរបស់វរៈហោះទាត់ឆ្វេងពីគីងកុងគីងកុងឲ្យកែងឆ្វេងវរៈហោះហើថយបន្តិចមើលដៃឆ្វេងសងពីវរៈហោះហើបាទគីងកុងដេញតាមដេញតាមបដូរកណ្ដាប់ដៃគ្នាបដូរកណ្ដាប់ដៃគ្នាមើលដៃឆ្វេងរបស់វរៈហោះហើទាត់ឆ្វេងពីគីងកុងវរៈហោះហើចាប់ជើងជាប់រុញបដួលអត់អីទៅបន្តទៀតបាទធាក់កាត់ស្ដាំរបស់វរៈហោះហើមើលដៃស្ដាំរបស់គីងកុង គីងកុងដេញតាមតាដេញតាមទាត់ឆ្វេងរបស់គីងកុងទាត់ឆ្វេងហើយក៏ដើរចូលបន្តទៀតលុកកណ្ដាប់ដៃឆ្វេងទាត់មួយទៀតរបស់វរៈហោះហើដូរកណ្ដាប់ដៃគ្នាគីងកុងដេញតាមទាត់ឆ្វេងទៅមួយទៀតទាត់ឆ្វេងឲ្យធាក់ឆ្វេងមកវិញរបស់វរៈហោះហើចាប់គ្រៀកគ្រៀកលោកផលសវត្តចាប់ត្រង់អត់ឲ្យដួលទាន់បាទទស្សនាជាបន្តដើរចូលពីគីងកុងពុកកៃស្ដាំរបស់វរៈហោះហើធាក់ស្ដាំមួយទៀតគីងកុងដេញតាមបាទដេញតាមទាត់ឆ្វេងពីគីងកុងមួយដៃឆ្វេងរបស់ហោះហើមួយដៃឆ្វេងសងពីគីងកុងដើរចូលជាថ្មីដូចគ្នាទាត់ឆ្វេងរបស់គីងកុងញាក់មួយពីរទាត់ឆ្វេងពីគីងកុងមួយដៃឆ្វេងរបស់វរៈហោះហើទាត់ឆ្វេងមួយទៀតទាត់ឆ្វេងសងពីគីងកុងមួយដៃឆ្វេងរបស់រិទ្ធីគីងកុងញាក់មួយពីរញាក់វរៈហោះហើញាក់គៀងគៀងមួយដៃឆ្វេងរបស់វរៈហោះហើឆក់លឿនណាស់កណ្ដាប់ដៃធាក់ស្ដាំមួយទៀតបាទមួយដៃឆ្វេងរបស់វរៈហោះហើធាក់ ចប់ទឹកទី2 បាទអូបាទចប់ទឹកទី2 បាទយើងត្រឡប់មកជួបគ្នាជាថ្មីមកទស្សនាភាពសំខាន់សំខាន់នៅក្នុងទឹកទី2មុននេះសម្រិតសម្រាំងចូលទៅបាទគេហៅថាពៀនណូជ្រើប្រពញុកបាំបាត់ដៃឆ្វេងទាត់លើមួយពីគីងកុងបាទចេញវិញអស់ហើយមកលោកនេះគឺលះលហួនមែនទេទាត់កាត់គាត់កាត់មួយគប់កែងកែងរបស់គីងកុងសងវិញកែងរបស់វរៈអស់ហើយមានទៅមានមកបាទប្រាក់ជើញមួយរបស់វរៈអស់ហើយគីងកុងលៀនដាតបានតិចដល់ចូលជាបន្តវរៈអស់ហើយថយតាមវចនានុក្រមញុកបាំបាត់ដៃឆ្វេងគេហៅថាច្រកពងបាទច្រកពោឆ្វេងគីងកុងគីងកុងដើរចូលទាត់កាត់ពីវរៈអស់ហើយចាប់ជើងជប់ញុកម្ដាយឆ្វេងទាត់លើឆ្វេងមួយពីគីងកុងពីគីងកុងណែវរៈអស់ហើយវត្តស្នែងកបីស្ដាំមាត់ចូលឆ្វេងគីងកុងវាយកាត់វិញធាក់ចេញពីវរៈអស់ហើយគីងកុងម៉ាត់ម៉ាត់ចប់ទឹកបាទអ្នកទាំងពីរត្រៀមប្រកួតទៅតាមលុយបាទ អ្នកឲ្យទឹកចេញក្រៅគ្រុឌគុណខ្មែរគូទី3ដែលជាគូម៉ារ៉ាតុនដណ្ដើមពានរង្វាន់វគ្គជម្រុះទឹកទី3ជាទឹកផ្ដាច់ព្រាត់ បាទអរគុណច្រើនហើយវីរៈអស់ហើយក៏បានប្រាក់ឧបត្ថម្ភគីងកុងក៏បានប្រាក់ឧបត្ថម្ភពីបងប្អូនប្រជាពលរដ្ឋដែលទស្សនាផ្ទាល់នៅទីនេះហើយពីតម្លៃខ្លួនវិញគឺអូស្មើនឹងគូអឺគូរងឯងគូអីណាសម្រាប់អ្នកទាំង4ណាហើយប្រកួតដណ្ដើមពាននេះប្រាក់រង្វាន់បាទ4លានរៀលទៀតទាត់កាត់ជើងក្រោមពីគីងកុងវីរៈអស់ហើយយកបានម្ដាយដើរចូលជាបន្តទៀតគីងកុងដេញតាមណែលូកចូលពីដៃវីរៈអស់ហើយគេផុតគេផុតវីរៈអស់ហើយញាក់ចូលគីងកុងញាក់ចេញគីងកុងញាក់ចូលវីរៈអស់ហើយញាក់ចេញញាក់ប្រយ័ត្នប្រយ័ត្នដូចគ្នាប្រយ័ត្នដូចគ្នាប្រយ័ត្នចេញចូលចេញចូលចេញចូលអត់បាយអត់អត់ញាក់ញាក់ចូលញាក់ឡើងទាត់កាត់ជើងក្រោមគីងកុងប្រជុំបានពីរដៃបាទលូកចូលបដោដៃគ្នាវីរៈអស់ហើយឆក់ឆក់ថយឆក់ថយគីងកុងទាត់កាត់ដេញតាមណែទាត់បាត់គ្រៀបក្អមមកជុកបោះជង្គង់មួយលូកចូលបានពីរដៃពីគីងកុងយកឲ្យពៀនណូឆែកពពកបាទដួលទៅទាំងសំណុំកាច់ត្រង់នេះដួលទៅទាំងសំណុំគីងកុងគីងកុងគីងកុងប្រយ័ត្នតិចគីងកុងប្រយ័ត្នតិចវីរៈអស់ហើយក៏កាន់តែប្រយ័ត្នដែរគីងកុងទាត់កាត់ជើងក្រោមវីរៈអស់ហើយបាយលើវីរៈអស់ហើយដល់ជុកជុកលើគីងកុងជុកលើដូចគ្នាបាទថយមកតិចលូកចូលបានពីរដៃបោះជង្គង់កាត់ពីគីងកុងវីរៈអស់ហើយបាយកាត់អ្នកម្ដាយដូចគ្នារៀងជ្រឿនមកតិចធាក់ចេញពីវីរៈអស់ហើយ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 ថយគីងកុងដើរចូលគីងកុងគីងកុងដើរចូលធាក់ចេញពីហោះហើគីងកុងទាត់លើមួយហោះហើដេញតាមដេញតាមគីងកុងគីងកុងញាក់ញាក់ហោះហើម៉ាត់កាត់លើម៉ាត់កាត់លើទាត់កាត់មួយទាត់ជើងក្រោមមួយច្រើនដូចស្អីបាទហើយគីងកុងដាក់ខ្ញុំតូចមែនប៉ុន្តែសុំធាក់ឡើងលើទីឈឺដូចគ្នាបាទតូចតូចដូចគ្នាតែได้យល់រំឲ្យទាត់កាត់គីងកុងមិនហោះហើម៉ាត់លើម៉ាត់លើចាស់ជ្រុះប្រថាប់បាត់តិចបាទអាគុំចាប់ដើមចោលដល់គល់ដៃបាទធាក់ចេញមួយបែបានទាត់លុំខ្ញុំបានម្ដាយនេះគ្នាទៀតយោមានទៅមានមកបាទថ្នាលំដាប់ប្រទេសទាំងពីររូបនេះទាត់កាត់ជើងក្រោមដាក់ចូលមកបាទអាមេនទាំងណានោះតបឲ្យតែអស់ហាបាត់បានមុនលោកចូលពីដៃទាត់កាត់ជើងក្រោមពីពីគីងកុងបាទលោកចូលពីដៃវាអស់ហាទាត់កាត់ វរៈអហាថយបានតិចឆាឲ្យទាត់កាត់ជើងក្រោមចំអុចរៈគីកុងត្រិតបានតិចដើរចូលដើរចូលគប់កាយរបស់វរៈអហាកាយរបស់គីកុងសងវិញពេញដូចគ្នាចាប់កាច់រុញផ្អើទៅនឹងបង្គោលសដួលទៅទាំងទ្វេគីកុងងើបបងវិញមកញោទៅសោបទៅសោបបីទឹកស៊ូអ្នកទាំងពីរនៅទៅមានបាទអត់មានធំថយអត់មានថាកិច្ចដេកដួលលបួលសំក្រិចអីទេលោកចូលប៉ាំពីរដៃម្នាក់ប៉ុន្តែខុសដូចគ្នាខុសដូចគ្នាមិនសូវត្រូវមិនសូវត្រូវដើរចូលលោបលោបគីកុងវរៈអហាដើរចូលចុកពីរដៃគីកុងទាត់កាត់គីកមួយគេហៅថាកាត់ផ្លាច់កាត់ផ្លាច់ដើរចូលពីគីកុងទាត់កាត់តាត់ផ្លាច់មួយពីហោហៅហោហៅទាត់កាត់គីកុងវាយលើបាទបច្ចាចេញទាត់លើមួយអាយ៉ាបាទអាយ៉ាមានជំនឿចិត្តដូចដូចគ្នាសម្រាប់អ្នកទាំងពីរគ្រូទាំងសងខាងក៏មានជំនឿចិត្តដូចគ្នាដែរប៉ុន្តែស៊ីសងលើកដាក់វិនិច្ឆ័យទៀតយកប៉ាម្ដាយស្ដាប់ម្ដាយឆ្វេងរបស់ហោហៅគីកុងក៏មិនតនហ៊ានចូលហោហៅក៏ប្រយ័ត្នដូចគ្នាបាទញាក់បានតែសិនញាក់ឲ្យគីកុងញាក់ចូលហោហៅញាក់ចេញលូកចូលពីដៃដូចគ្នាទៀតពីដៃដូចគ្នាឆាកចេញមកទាត់កាត់គីកុងយកប៉ាម្ដាយឆ្វេងពីហោហៅគីកុងដើរចូលដើរចូលលោបលោបមួយមួយនំនំសឹមសឹមធាក់ចេញពីហោហៅបាទឆាកមកស្ដាំគីកុងគៀងគៀងលូកចូលពីដៃគិតផុតគប់កាយឲ្យឆ្វេងមួយពីគីកុងគីកុងគីកុងល្អឆ្វេងហោហៅល្អស្ដាំធាក់ចេញឲ្យស្ដាំមួយគេថាចន្ទល់រាមាតែមាកូនមាដើរចូលគប់កាយឆ្វេងគប់កាយឆ្វេងគីកុងវាយកាត់បានម្នាក់ម្ដាយបាទទាត់កាត់ជើងក្រោមពីហោហៅល្អសូផ្លាច់ទាត់កាត់គ្រឿនកូនចាប់ជើងជាប់ផ្លែវិញទាត់ជើងក្រោមដូចគ្នាពីហោហៅបាទទាត់លើមួយពីហោហៅគីកុងឡើងដល់ទាត់ដៃជាប់ទឹកទី3អូបាទគីកុងដើរសុំទៅដើរសុំទៅចាប់ទាញជើងចុះមកហោហៅកុំទាត់ឲ្យហោះទៅណាបាទយើងមកគោរពគ្នាសិនបាទគោរពគ្នាសិនចាប់បាទគោរពគ្នាក្នុងនាមជាអ្នកប្រយុទ្ធដូចគ្នាបងប្អូនអូគូនេះបាទអាចនឹងថារៀងរៀងអឺតាមតាំងតិចទៅសពបីទឹកមានបីទៅបីមកដូចគ្នាចាំមើលតាមអ៊ុតលទ្ធផលសិនបាទចាំមើលតើតើនរណានឹងទទួលបានជ័យជំនះក្នុងការប្រកួតនេះរាត្រីទី2លើសង្វៀនដែលនាំបញ្ជូនលោកអ្នកដោយក្រុមហ៊ុនវឌ្ឍនៈហើយនរណានឹងឡើងទៅប៉ះជាមួយនឹងមូខៅត្រៀមប្រកួតទៅតាមពៀនអមដែលប្រាក់4លានរៀលទាត់កាត់គ្រឿនក្អមគីងកងញុកបានម្ដាយឆ្វេងឆ្វេងវរៈអោហើវែកប្លាយកាយប្លង់គប់បានម្ដាយស្ដាំគីងកងវាយតបវិញវរៈញុកកន្លែងនេះអត់ទៅគីងកងទាត់កាត់ជើងក្រោមបាទហោះហៅធាក់ចេញគីងកងលុកចូលពីដៃបបេះគុំគៀមហាមកកជុងបាទដើរចូលជាបន្តធាក់ចេញទៀតគីងកងដើរចូលគប់កែងឆ្វេងកែងឆ្វេងមួយទៀតចាប់អោបចាក់ជង្គង់មួយពីហោះហៅលុកចូលបើម្នាក់ម្ដាយថយបានតិចទាត់កាត់គ្រឿនក្អមលុកបានម្ដាយឆ្វេងគីងកងគប់កែឆ្វេងគីងកងផ្លេះខ្លួនបាត់ហោះហៅផ្លេះខ្លួនបាត់គីងកងខុយបាទលុកចូលបើម្នាក់ម្ដាយទៀតម្នាក់ម្ដាយម្នាក់ម្ដាយឆ្វេងឆ្វេងស្ដាំទាត់កាត់គ្រឿនក្អមលុកម្ដាយឆ្វេងពេលដែលចាប់ជើងជាប់ផ្លែងទៅវិញចាំមើលលទ្ធផលយើងនឹងបានដឹងថាតើបង្គោលខៀវឬក៏បង្គោលក្រហមបាទបាទក្រហមហួយក្រហមមួយហើយបាទខៀវហួយខៀវមួយអីចូលតែតែទៀតយើងនឹងបានដឹងលទ្ធផលរវាងអ្នកទាំងពីរថាតើនរណានឹងទទួលបានជ័យជំនះក្នុងការប្រកួតហើយនរណានឹងត្រូវឡើងទៅប៉ះជាមួយនឹងប៊ូខៅណាហ្គាជីម បាទសូមអរគុណជាជំនះបានទៅលើកីឡាករបងកូខៀវវីរៈហោះហើរឈ្នះកីឡាករបង្គោលក្រហមដោយពិនទូ ទទួលយកធម៌ពលគ្មានជាតិហ្គាជាមួយគ្រុឌជួឆើច។